បាទថ្ងៃនេះចំណាយពេល2នាទីដើម្បីមកជ្រលក់ពណ៌សំណាញ់មួយពណ៌ទៀតគឺពណ៌ស្លាទុំបាទអញ្ចឹងពណ៌ស្លាទុំនេះក៏ជាពណ៌មួយដែលឆើតល្អដែរណាស្រស់ល្អហ្មងអញ្ចឹងការជ្រលក់គឺអត់ខុសពីលើកមុនទេយើងដាំទឹកពុះយើងដាក់ម្សៅថ្នាំនឹងចូលហើយយើងកូរវាបន្តិចអញ្ចឹងទៅប៉ុន្តែសម្រាប់ពណ៌នេះខ្ញុំអត់ប្រើសាជូដូចពណ៌ខ្មៅទេជាទូទៅខ្ញុំជ្រលក់ពណ៌ខ្មៅគឺខ្ញុំប្រើសាជូដោយសារខ្ញុំចង់បានឲ្យពណ៌ខ្មៅហ្នឹងវាភ្លឺលើប្រឡងបានល្អណាបាទអញ្ចឹងខ្ញុំប្រើសាជូតែពណ៌នេះខ្ញុំអត់ប្រើទេតែបើបងប្អូនចង់ប្រើគ្រប់ពណ៌ក៏បានដែររឿងសាជូហើយនឹងទឹកខ្មេះហ្នឹងណាបាទអញ្ចឹងសម្រាប់ខ្ញុំពណ៌នេះគឺខ្ញុំប្រើតែសាច់ថ្នាំតែមួយមុខទេខ្ញុំអត់ប្រើសាជូទេអញ្ចឹងណាតែបើបងប្អូនចង់ប្រើសាជូអឺដូចជាពណ៌នេះឬក៏ពណ៌អីផ្សេងផ្សេងអញ្ចឹងទៅគឺប្រើបានដូចគ្នាអញ្ចឹងណាពីព្រោះសាជូវាធ្វើឲ្យសាច់ថ្នាំយើងហ្នឹងវាឆាប់ជ្រាបចូលសាច់សំណាញ់យើងបានលឿនហើយសប់សាច់បាទសប់សាច់សំណាញ់យើងបានល្អហើយធ្វើឲ្យពណ៌ហ្នឹងវាដិតមានពលឺភ្លឺរលោងអីចឹងបាទប៉ុន្តែបើសិនជាបងប្អូនមិនដាក់ទេក៏អត់មានបញ្ហាដែរណាបាទអញ្ចឹងនេះខ្ញុំរំងាស់ឲ្យបាន20ទៅ30នាទីដោយលើកមុនអញ្ចឹងបើពេលដែលខ្ញុំរំងាស់បានគ្រប់ចំនួនដែលខ្ញុំកំណត់អញ្ចឹងហើយគឺបានខ្ញុំយកទៅហាលប៉ុន្តែការរំងាស់នេះទុកចោលអញ្ចឹងមានទុកចោលអត់ប្រែទេបងប្អូនល្អែងប្រែវាណាបាទប្រែចុះប្រែឡើងអញ្ចឹងទៅដើម្បីសាច់ថ្នាំវាសប់ជាមួយនឹងសាច់សំណាញ់យើងបានល្អរួចហើយមិនបាច់យកទៅលាងទឹកទេយកមកហាលតែម្ដងណាបាទនំខាតពេលនំហត់ទេមិនបាច់លាងទឹកទេអញ្ចឹងទៅហាលស្ងួតហើយយកទៅប្រើបានហើយព្រោះសាច់ថ្នាំនោះវាអត់ចេញពណ៌ឬក៏វាអត់សាកអត់ស្លេកអីទេអញ្ចឹងណាបាទអញ្ចឹងបើសិនជាបងប្អូនត្រូវការសាច់ថ្នាំយើងនឹងយកទៅជ្រលក់ខ្លួនឯងឬក៏ចង់បានតម្លៃបោះដុំអីយកទៅលក់បន្តអីអាចតាក់ទងមកបានតាមលេខ Telegram នឹងមកណាបងប្អូនបាទជម្រាបលាអរគុណច្រើន bye bye.